ះយើងកើតទុក្ខផ្លូវចិត្តរឿយរឿយព្រោះមិនចេះដាក់ចិត្តឲ្យបានត្រឹមត្រូវចេះតែយកចិត្តរបស់ខ្លួនទៅរាំងជំទាស់ចំពោះសេចក្តីពិតធ្វើខ្លួនឯងហាក់ដូចជាម្ចាស់នៃលោកនេះអញ្ចឹងឯងចេះទាស់ចេះចង់ចេះចាត់ចែងចេះចោះចេះឡើងធ្ងន់ខ្លួនឯងតាមពិតល្ងង់សោះទើបការទុកទោមនស់សោកសៅក្តៅក្រហាយបញ្ញាជីវងជីវិតៈមាហុសាថង្គបណ្ឌិតហៅជីវិតនៃអ្នកដែលរស់នៅប្រកបដោយបញ្ញាថាជាជីវិតប្រសើរបំផុតធ្វើល្អចំពោះអ្នកដទៃគឺជាសេចក្តីល្អសន្សំក្នុងសន្តានរបស់ខ្លួនដោយអំណាចជីវណ្ណចិត្តមាំទាំក្នុងជីវិតឲ្យបានប្រកបថាការយល់ដឹងអំពីអ្វីដែលមានពិតពិតជាបរមត្ថមិនមែនសត្វមិនមែនអត្តានេះគឺជាការយល់ត្រូវនៅក្នុងព្រះធម៌ដែលជាខ្លឹមសារនៃការរស់នៅដ៏សំខាន់បំផុតក្នុងជីវិតនាយ៉ាងភិក្ខវេកាយោតមហាកាងនេពេអញ្ញេសញ្ញមនាលភិក្ខុទាំងឡាយកាយនេះមិនមែនជារបស់អ្នកទាំងឡាយឡើយទាំងមិនមែនជារបស់បុគ្គលទាំងឡាយដតីណាផ្សេងទៀតនោះដែរបុរាណមិទាំងភិក្ខវេកម្មង អភិសង្ខតัง អភិសង្ខេតយិតัง វេទនិយัง រដ្ឋពេញមនាលភិក្ខុទាំងឡាយបុរាណកម្មនេះបុគ្គលក៏បីឃើញថាមានបច្ច័យតតែងមានចតនាជាមូលជាទីតាំងនៃវេទនីអដ្ឋកថានាយ៉ាងតមហាកੰងកាយនេះមិនមែនជារបស់អ្នកទាំងឡាយដោយសេចក្តីថាកាលបើអត្តាមានអ្វីអ្វីជារបស់អត្តាក៏មានដែរតែព្រោះអត្តានោះឯងមិនមានទើបព្រះដ៏មានព្រះភិក្ខុទ្រង់ត្រាស់ថាកាយនេះមិនមែនជារបស់អ្នកទាំងឡាយទេនេពេអញ្ញេសង្ឃទាំងមិនមែនជារបស់អ្នកដតីឡាយព្រោះមិនមានអត្តានៃអ្នកដតីណានោះដែរបុរាណមិទាំងភិក្ខវេកម្មង មនាលភិក្ខុទាំងឡាយកម្មចាស់នេះដោយសេចក្តីថាកាយនេះកើតអំពីកម្មចាស់ព្រះអង្គទ្រង់សម្ដែងដោយបច្ចយៈវោហារអភិសង្ខតាំងជាដើមទ្រង់ត្រាស់ដោយកម្មវោហារបិដកលេខ31ទំព័រ142វេទនិយ៉ាងតដ្ឋពេញក៏បីឃើញថាជាទីតាំងនៃវេទនីអរុណសួស្តីអ្វីអ្វីដែលកើតអំពីបច្ច័យគឺអ្វីអ្វីនោះយើងមិនបានធ្វើមិនបានសាងមកទេបាទដូច្នោះត្រូវកំណត់ឲ្យដឹងច្បាស់ឡើងច្បាស់ឡើងដើម្បីភាពជាឥសរៈអ្វីអ្វីនៅក្នុងលោកនេះក្នុងជីវិតនេះដែលយើងមិនមែនជាអ្នកធ្វើកើតឡើងគឺមិនត្រូវចាប់យួរដោយទិដ្ឋិតណ្ហាឡើយហើយក៏មិនត្រូវភ័យព្រួយអ្វីដែរត្រូវតែប្រឆាំងនឹងអវិជ្ជាដោយវិបស្សនា